17ឆ្នាំមុនលោកស្រីស៊ីណាទទួលបានការតែងតាំងជាអគ្គញាស្រាលស្រទន់ជួបជុំបានយូរកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2007ព្រះមហាក្សត្របានចេញព្រះរាជក្រឹត្យតែងតាំងលោកស្រីស៊ីណាជាអគ្គញាដែលរហូតមកដល់ថ្ងៃទី24ខែមិថុនាឆ្នាំ2024នេះមានរយៈពេល17ឆ្នាំគុណបច្ចុប្បន្នលោកស្រីស៊ីណាត្រូវបានបញ្ចប់ក្រុមងារអគ្គញាវិញនិងកំពុងត្រូវបានតុលាការរាជធានីភ្នំពេញសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅមណ្ឌលអប់រំកែប្រែទី1ពន្ធនាគារព្រៃសរពាក់ព័ន្ធករណីឃាតកម្មអតីតអគ្គញាស្រីស៊ីណាបានប្រព្រឹត្តអំពើឃាតកម្មដោយបាញ់សម្លាប់គូដណ្ដឹង2រូបនិងបុគ្គលិក2រូបទៀតបានរងរបួសនៅបុរីមួយកន្លែងក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024ក្រោយហេតុការណ៍ខាងលើនេះព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសម្រេចបញ្ចប់ក្រុមងារអុកញ៉ាតាមរយៈព្រះរាជក្រឹត្យលេខ NS/RKT/0624/679ចុះថ្ងៃទី20ខែមិថុនាឆ្នាំ2024តាមការស្នើសុំដោយផ្ទាល់ពីសមាគមអុកញ៉ាកម្ពុជាទៅសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនិងសេចក្តីក្រាបបង្គំទូលថ្វាយរបស់សម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីថ្វាយព្រះមហាក្សត្រដើម្បីឡាយព្រះហស្តលេខាជាស្ថាពរតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2024បានអ្នកដឹងថាករណីឃាតកម្មរបស់លោកស្រីស៊ីណាតំណាងអัยការបានចោទប្រកាន់ករណីនេះជា2សំណុំរឿងគឺសំណុំរឿងទី1ជនរងគ្រោះស្លាប់ពីរនាក់បានធ្វើការចោទប្រកាន់ឈ្មោះស្រីស៊ីណាពីបទឃាតកម្មនិងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតដែលទណ្ឌកម្មក្នុងសំណុំរឿងនេះជនត្រូវចោទប្រឈមនឹងការផ្ដន្ទាទោសរហូតដល់15ឆ្នាំសំណុំរឿងទី2ជនរងគ្រោះរបួស2នាក់បានធ្វើការចោទប្រកាន់ឈ្មោះស្រីស៊ីណាពីបទប៉ុនប៉ងឃាតកម្មនិងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតដែលទណ្ឌកម្មក្នុងសំណុំរឿងនេះជនត្រូវចោទប្រឈមនឹងការផ្ដន្ទាទោសរហូតដល់15ឆ្នាំផងដែរសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2024ទៀតថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានសម្រេចឃុំខ្លួនជនត្រូវចោទដែលជាអតីតអគ្គញាស្រីស៊ីណាបណ្ដាសន្ននៅមណ្ឌលអប់រំកែប្រែទី1ពន្ធនាគារព្រៃសរជាមួយគ្នានេះសាលាដំបងនិងអัยការអមសាលាដំបងរាជធានីភ្នំពេញនឹងចាត់វិធានការក្នុងការអនុវត្តច្បាប់ដើម្បីផ្ដល់យុត្តិធម៌ឲ្យបានត្រឹមត្រូវតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាស្រាលស្រទន់ជួបជុំបានយូរ